បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់មកបង្ហាញជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយនេះគឺជាការរៀបចំនៃរោងកសិដ្ឋានចិញ្ចឹមគោមួយកន្លែងនៅប្រទេសថៃបងប្អូនបាទគាត់រៀបចំមានព័ទ្ធរបាជុំវិញរោងកសិដ្ឋានរបស់គាត់បានយ៉ាងល្អបងប្អូនហើយក៏មានការដាំស្មៅបំរុងទុកដើម្បីធ្វើជាចំណីរបស់សត្វគោគាត់ដែរបាទមើលគឺមានភាពងាយស្រួលមែនទែនបងប្អូនគាត់មានទីតាំងរបស់គាត់ធំទូលាយបាទរៀបចំជាក្រោលជាទ្រុងដើម្បីសម្រាប់ដាក់គោតូចគោធំតាមអាយុកាលរបស់វាបាទហើយនេះគឺជាគោដែលគោមេជាប់កូនដែលគាត់ទិញមកគាត់ទៅតែយកមកដាក់នៅក្នុងកសិដ្ឋានថ្មីរបស់គាត់ទេបងប្អូនហើយក្នុងនឹងដែរគាត់ក៏បានចាក់សាបបាទគាត់ចាក់សាបដើម្បីងាយស្រួលក្នុងការសម្អាតទីតាំងបាទនៅពេលដែលឃើញគោទាំងអស់នឹងវាស៊ីស្មៅល្អគឺហាក់បីដូចជាមានអារម្មណ៍រីករាយមែនទែនបងប្អូនមើលហើយសិតតែគោស្អាតទាំងអស់បងប្អូនពិតជាល្អមែនទែនបាទយើងឃើញថាទីតាំងគាត់រៀបចំគឺបានល្អមែនទែនបងប្អូនហើយគាត់ក៏បានចាក់សាបមិនចាក់ពេញទាំងអស់ទេគាត់ចាក់ត្រឹមតែក្រោមដំបូលដែលគាត់បានប្រក់ហើយក៏ទុកកន្លែងដែលសម្រាប់គោដែលយកអាកាសធាតុទៅជាកម្ដៅថ្ងៃភ្លៀងជាដើមបាទបងប្អូននេះគឺជាការរៀបចំរបស់បងប្រុសជាកសិករជនជាតិថៃបាទហើយគោទាំងអស់នេះគឺគាត់ទៅតែទិញចូលទេបងប្អូនគាត់ទៅតែទិញចូលមកថ្មីគោមេជាប់កូនបាទហើយនេះគឺជាសកម្មភាពដែលគាត់ដាក់ស្មៅឲ្យវាស៊ីគឺយើងឃើញថាការរៀបចំនេះមិនទាន់ជារួច 100% ទេបងប្អូនប៉ុន្តែទីធ្លារបស់គាត់គឺពិតជាធំមែនទែនបងប្អូនគាត់មានដាំស្មៅដើម្បីអញ្ចឹងណាអញ្ចឹងវាងាយស្រួលបាទគាត់មានចំណីគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់សត្វគោរបស់គាត់បាទនេះបងប្អូននេះគឺជារូបភាពក៏ដូចជាវីដេអូដែលគាត់ថតអំពីសកម្មភាពនៃការប្រឡែងគោរបស់គាត់ឲ្យដើរស៊ីស្មៅបងប្អូនហើយគាត់បាននិយាយថានៅពេលដែលគាត់ប្រឡែងឲ្យវាស៊ីអញ្ចឹងគឺគោវាទទួលបានអារម្មណ៍ប្លែកមានន័យថាអារម្មណ៍ភ្លឺថ្លាមិន stress អញ្ចឹងណាបាទកាលណាតែវានៅតែមួយកន្លែងគឺវាធ្វើឲ្យវា stress បាទអញ្ចឹងក៏ដូចជាមនុស្សយើងផងដែរបងប្អូនកាលណានៅមួយកន្លែងមិនធ្វើចលនាទៅណាទៅណីគឺឃើញថប់ប្រមាណដូចជា admin ជាដើមបាទមិនបានទៅណាគឺ stress បាទនេះយើងឃើញថាមានភ្លៀងនេះបងប្អូនភ្លៀងខ្លាំងមែនទែនហើយទីធ្លាហ្នឹងគឺមានស្រះបាទមានស្រះទឹកមានអីចឹងទៅអញ្ចឹងគាត់មានទាំងស្មៅគាត់មានទាំងស្រះទឹកដើម្បីផ្គត់ផ្គង់សម្រាប់ឲ្យគោគាត់សម្រាប់ផឹកបានគ្រប់គ្រាន់បងប្អូនអញ្ចឹងបងប្អូនណាដែលអាចមានលទ្ធភាពមានទីតាំងសមល្អបងប្អូនអាចរៀបចំដោយគាត់ក៏បានដែរបងប្អូនមើលនេះគឺជារោងហើយគឺយើងឃើញថាដាក់គោអត់ទាន់ពេញកសិដ្ឋានរបស់គាត់ទេព្រោះអីគាត់ទៅតែរៀបចំបងប្អូនបាទកសិដ្ឋានមួយនេះនៅពេលដែលយើងបានមើលគឺមានអារម្មណ៍ថាស្រស់ស្រាយមែនទែនបងប្អូនទីធ្លាដ៏ធំទូលាយជាមួយនឹងស្មៅខៀវស្រងាត់បាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាក្រោយពីបានទស្សនានៅទីធ្លាក៏ដូចជាទីលាននៃកសិដ្ឋាននេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងមានក្តីសុខជាមួយទេសភាពដ៏ល្អមួយនេះជាមួយនឹងសត្វគោនិងស្មៅដ៏ខៀវស្រងាត់មួយនេះបាទអញ្ចឹងបងប្អូនទស្សនាវីដេអូទាំងអស់គ្នាបាទ